យកឡានជិះថ្ងៃនេះចាំកន្លះឆ្នាំក្រោយចាំបង់លុយបងប្អូនហើយការបង់ប្រចាំខែយើងបង់មានចាប់ពី150 250 350 450ទៅតាមតម្លៃឡាន បាទ បាទហើយបងប្អូនយើងដែលមានចំណូល250 300 400 500បងប្អូនមកយកឡានជិះបានទោះអ្នកធ្វើការក៏យកបានមន្ត្រីរាជការក៏យកបានអ្នកធ្វើការរោងចក្រក៏យកបានអ្នករកស៊ីក៏យកបានដែរ អូយកបានទាំងអស់ ចាំបងប្អូនយើងមានត្រឹមតែអត្តសញ្ញាណប័ណ្ណសភៅគ្រួសារនិងឯកសារបញ្ជាក់ចំណូលគឺគាត់អាចមកយកឡានជិះបានហើយ បាទ ហើយបងប្អូនយើងតាក់ទងមកមុនគេឲ្យបាន5នាក់តាមរយៈវីដេអូនេះណាបាទបងប្អូនទទួលបាននៅ promotion នេះអញ្ចឹងកុំភ្លេចពុកម៉ែបងប្អូនការផ្ដល់ជូននេះអត់មានច្រើនទេហើយសម្រាប់បងប្អូនយើងដែលគាត់មានតម្រូវការឡានដឹងស្រាប់ហើយបុណ្យចូលឆ្នាំម្ដងម្ដងគឺគាត់ទៅស្រុកកំណើតគាត់ដើរលេងជុំគ្រួសារបាទបងបងខ្លះគាត់មានសមាជិកគ្រួសារច្រើនអញ្ចឹងគាត់ជិះម៉ូតូអត់អស់បាទគាត់ត្រូវការឡានជិះមែនទេជួនកាលពេលភ្លៀងពេលក្តៅពេលខ្យល់ហើយកូនទូចពិបាកធ្វើដំណើរណាបងប្អូនហើយអញ្ចឹងបងបងដែលមានតម្រូវការឡានហើយសន្សំលុយអត់គ្រប់ចង់បានឡានជិះមកនៅក្នុងឱកាសនេះមក S Auto បាទបងប្អូនអាចយកឡានទៅជិះកន្លះឆ្នាំចាំបងលុយ អូយ បាទ ចំណេញណាស់បង សូមបញ្ជាក់ពី2ខែដល់កន្លះឆ្នាំទៅតាមកម្ចីណាបងប្អូនណា បាទ បាទអញ្ចឹងបងប្អូនដែលមានតម្រូវការមកវឺតវឺតមកចង់បានឡានម៉ាកណាសេរីណាពូសែមជួយបានបាទអញ្ចឹងបងប្អូនឃើញហើយអតិថិជនយើងគឺគាត់មកច្រើនបាទ ពេញពេញ បាទមកពេញពេញបឹបហ្មងមិនថាជនបទមិនថាទីក្រុងបាទគឺគាត់មានតម្រូវការឡានអញ្ចឹងពុកម៉ែបងប្អូនឱកាសនេះកម្រមានណាស់បងប្អូនដែលមានតម្រូវការចង់បានតាក់ទងមកពូសែមឥឡូវមកតាក់ទងមកមុនគេទទួលបាននៅ promotion នេះមុនគេយកឡានទៅជិះកន្លះឆ្នាំចាំបង់លុយបងប្អូន S Auto សាងទំនុកចិត្តធានាគុណភាព និងផ្ដល់សេវាកម្មល្អជូនលោកអ្នក។